dương một mơ bị thi nghiក្នុងការធ្វើឆាមីស៊ូស្ពៃក្តាប់ដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានស្ពៃក្តាប់ខ្ញុំហាន់វាជាសរសៃស្ដើងហើយយកវាទៅលាងទឹកឲ្យស្អាតខ្ញុំប្រើមីស៊ូ3កញ្ចប់ត្រាំវាឲ្យលិចសិនពេលដែលវាហិចហើយខ្ញុំស្រង់វាឡើងហើយកាត់វាជាសរសៃខ្លីៗល្មមខ្ញុំប្រើខ្ទឹមស1មើមលីងវាឲ្យឈ្ងុយសិនបន្ទាប់ពីខ្ទឹមសខ្ញុំឈ្ងុយហើយខ្ញុំដាក់សាច់ជ្រូកចូលខ្ញុំប្រើសាច់ជ្រូកកន្លះខាំថាសាច់ជ្រូកឲ្យឆ្អិនសិនបន្ទាប់ពីសាច់ជ្រូកឆ្អិនហើយចាក់ស្ពៃក្តោបចូលថាស្ពៃក្តោបឲ្យទន់បន្តិចសិនខោវាឲ្យមកឲ្យស្ពៃខ្ញុំរៀងទន់បន្តិចសិនដាក់មីស៊ូចូលឆាវាចូលជាគ្នាល្អដាក់ទឹកកន្លះចានចង្កឹះចូលដាក់មកវាហើយឆាវាចូលជាគ្នាល្អដាក់ផេងខ្យងចូលពីចេងមួយស្លាបកាហ្វេម្រេចឆាវាចូលជាគ្នាល្អដាក់មកវាឲ្យហិងទឹកសិនថាវារហូតដល់ហិងទឹកអញ្ចឹងហើយខ្ញុំបិទភ្លើងថាមីស៊ូស្ពៃក្តោបរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា